ពូបើយើងញ៉ែស្រី10នាក់ហើយអិចយើងសុំបែកវិញយើងគួរយកមួយណាអូអាហ្នឹងមិនបាច់មិនបាច់នេះទេមិនបាច់មិនបាច់បែកវិញទេបើឯងញ៉ែបានដល់10នាក់ហើយវាគ្មានអីដែលត្រូវវាយបែកមកវិញទេអញ្ចឹងចម្លើយឯងទៅត្រូវទៅមុខទៀតពូជំរឿនមានតែពីរទេទី1លោតទឹកស្ពានទី2ឯងជាប់គុកវាគាត់អាយុនឹងឆាប់តែប៉ុណ្្នឹងទេទៅមុខទៀតកុំត្រឡប់ក្រោយមែន account Facebook ឯងនេះ បាទ មែន Facebook ឯង សូមអត់មានអីវាគៀងគាត់ថាគៀងហើយអត់អីវាចូលបាញ់បានមិនគៀងទាំងអស់គ្នា នៅឡើយគេងទៅ view ទៀតហ្នឹង អ្នកមើល41នាក់មក តែ comment ខមមិនច្រើនតែអ្នក ជិត 2K ខមមិនច្រើនតែនៅគៀង យកមកន័យថា view នេះអត់មានក្រោម 1K បាទច្រើនតែគៀង ហឹម FIFA អកដល់អើយគិតថាសบายសบายទៅគិតថាសบายសบายទៅបានហើយតែគាត់ដល់ពូ surprise ដែរអានឹង version ថ្មីពូក្មួយចង់ឃើញប្រេស៊ីលលើកពានអាឲ្យតែវាលេងល្អឲ្យតែវាទម្លាក់ក្រុមខ្លាំងខ្លាំងហ្នឹងវាលើកពានហើយវាមានអីទៅពិបាកនិពន្ធ World Cup មកបត់មកពូ Benjamin វាដូចហូសពេលបាត់ហើយ Benjamin ហ្នឹងពូដូចអត់បានគិតទុកមុនទេអាបត់ World Cup ហ្នឹងក៏ពិតមែនតើក៏ពិតអញ្ចឹងពូរកឲ្យគាត់ឯងសរសេរឲ្យតាំងពីមុនមកលើយស្ដាយហ្មងអាអត់អីហ្នឹងឲ្យចាំមើលចាំមើលពូស៊ូពូអត់ឯងធ្វើភ្លេងនេះធ្វើនេះសរសេរបរោបន្តិច ទៅតាំង ធ្វើម៉េចបានយកសង្សារគេបានពូចម្លើយឯងអាចនឹងបែកក្បាលវិញបើសិនជាចង់យកសង្សារគេវិញបានណាអាចនឹងបែកក្បាលរបស់គេទី1ទី2ឯងអាចដេកពេទ្យបើឯងចង់ទៅតាមសង្សារគេហឹមទិញ license យក line លើទូរទស្សន៍ដល់ពេលមានទូរទស្សន៍ហើយមើលអត់ការទៀតមើលអត់ឃើញទៀតត្រូវទិញស្អីអាដុំស្អីនឹងយកមកដាក់ទីបានមើលបានអញ្ចឹងទិញមកហ្នឹងផងទិញមកមើលតែឯងហ្មងឲ្យ license នឹងសិត line នឹងលើទូរទស្សន៍ហ្នឹងហើយសម័យនេះហើយអាណាទៅមើលទូរទស្សន៍ទៀតអេគោរពគោរពពូគោរពគោរពច្បាប់គោរពគោរពការរក្សាសិទ្ធិការរក្សាទិញទិញកម្មសិទ្ធិបញ្ញាតែបើមានទូរទស្សន៍ឲ្យមើលនេះប្រឈរខាងក្រៅហ្នឹងមានមើលអីឃើញអញ្ចឹងពូដើម្បីភាពងាយស្រួលដល់ក្មួយក្មួយបងប្អូនអ៊ំពូមីលោកតាលោកយាយជាពិសេសកងទ័ពតាមព្រំដែនគាត់ចង់មើល World Cup អញ្ចឹងគាត់មើលតាម Facebook ស្រួលសឹងអីហ្នឹងអញ្ចឹងពូមិនឡាយលើ Facebook ពូយកប្រពន្ធគេខុសអត់វាមិនខុសទេយកប្រពន្ធគេនោះវាគាត់ថាប្រាប់ម៉ែឲ្យឯងទិញមឈូសទុកឲ្យហើយទៅមើលត្រៀមមឈូសត្រៀមអាចារ្យត្រៀមលោកអីទុកឲ្យហើយទៅឬក៏ហៅឡានពេទ្យទុកដឹកឲ្យហើយមកបើរបួសធ្ងន់ក៏ចូលពេទ្យសង្គ្រោះទៅបើថាងាប់ទេក៏ដឹកយកទៅដុតចោលទៅពូឥឡូវលេងបាល់រៀងឡើងជាងមុនឯតាំងពីមានគ្រូថ្មីមកវាដឹកនាំគាត់បាទទៅវាអត់សូវនិយាយច្រើនទេពូសុំរបៀបញ៉ែស្រីមួយរបៀបញ៉ែស្រីឥឡូវនឹងរបៀបញ៉ែស្រីពីមុនវាខុសគ្នារបៀបញ៉ែស្រីកាលពីជាង10ឆ្នាំមុនរបៀបញ៉ែស្រីពីមុនគេស៊ីលើរូបសម្រស់លើរូបរាងមុខមាត់ខាងក្រៅតែរបៀបញ៉ែស្រីឥឡូវនេះមិនបាច់រូបសម្រស់មិនបាច់រូបរាងអីទេសំខាន់ឲ្យមានលុយពីមុនឲ្យឯងបានវោហាបានរូបរាងសង្ហាអីអូជិះធំតែម៉ូតូ icon ធំតែ step ត្រឹមតែអាអឺស្កូពីអីអូខេ ពីហើយ ហឹមអាហ្នឹងញ៉ាយបានហើយឆ្វែលសូនកោះពេជ្រឆ្វែលសូនមកវត្តបតុមតីមកជុំពីរជុំអីដឹកចូលទេសនៈវាយប្រោកពីមុនជាង10ឆ្នាំមុន2008 2009 2010អីហ្នឹងឥឡូវអត់ទេឥឡូវឲ្យឯងមានលុយ មានលុយគឺលឿនហ្មងហើយ style ចាស់កម្រើកុំ chat ទៅស្អីណាកំពុងធ្វើអីញ៉ាំអីនៅចូលគេងនៅអីវាគ្មានបានប្រយោជន៍ស្អីទេហើយដូចពូប្រាប់អញ្ចឹងបើចង់តយគេមានលុយ OK លឿនណាស់កុំទៅល្ងងណាល្ងងយកតាពូម្ដង មកពីកុងសុក share រកពូបាន Facebook ចឹងអាយកុំនិយាយរឿងកុងសុកកុងសុកបាត់ថាកុងសុកអើយគាត់ជ្លក់ទឹកមាត់ឡើងឯងណាកុង អត់គាត់ស្គាល់ពូទេគាត់ធ្វើ ស្គាល់ហើយស្គាល់ហើយស្គាល់ហើយ ដល់ថាបានតាមបានវីដេអូពូបានអីតាគាត់ថាចង្វាត់នេះគាត់ចូលឆែកមើលវីដេអូច្រើន គាត់គាត់នេះហើយគាត់គាត់ check គាត់ចាប់ location ពូបានហើយគាត់គាត់ចាប់ map ពូបានហើយ អត់ស្គាល់ editor ស្រុកខ្មែរ ពូសុំអាវមួយមកអាវពូពាក់ហ្នឹងមែនអាយ៉ូក្មួយយ៉ាងអត់ទេ គាត់លេងស្រុកនេះ អាវហ្នឹងទុកលេខសុកលេខទេក្មួយហើយនេះអាវនេះទុកលេខសុកលេខទេក្មួយហើយនេះសុកលេខសសយកហើយអានេះក៏អានេះមានសំណុក sponsor តែស្អាតមែន ខ្ញុំស្អាតមែន ស្អាតជាអីពាក្យស្អាតនេះអឺអានេះស្អាតអានេះណាគេក៏សុំដែរ មាន collection ស្អាតពណ៌ ពូអ្នកឲ្យគេ detail ពូឲ្យឲ្យគេមកហ្នឹងគឺពូអ្នកឲ្យគេឲ្យចេញចឹងមក បាទ វាអត់សាបវាវាអត់សាបញ៉ាំវាសាមញ្ញមែនសាមញ្ញតែទៀតទៀត ទៀតទៀតពណ៌ ហើយមើលពណ៌ឯង អត់ស្អាត ពណ៌ឯងពាក់មកនិយាយមែននេះលើសុតមកពណ៌នេះពណ៌នេះលើសុតមក នេះឡើយ អានេះវាចុះពីពេញទៅ7គីឡូទៀត ឆ្ងាយហើយ អានេះដូចពណ៌ខាងបើនិយាយពណ៌ហ្នឹងវិញពណ៌អាហ្វ្រិកពាក់ បាទ ពួកនីហ្សេរីយ៉ាពួកកាមេរូនពួកហ្គាណាពាក់មកលេង World Cup មានពាក់អាវ ហ្នឹងពណ៌អញ្ចឹងនេះ សំឡើយ វាយកអាលឿងនេះមកដាក់ធ្វើកមកអាលឿងនេះទៅធ្វើដៃហ្នឹងទៅ អញញ៉ៃវិញបើអាវក្រុមយើងពណ៌សគឺស្អាតហ្មង style រៀនមកទៀតនេះ ពូស្អែកអូក្រុមពូលេងថ្ងៃមិញ20 20 25 25មកបាទដល់ក្រុមពូលេងក្រុមពូលេងថ្ងៃ25មកពូនៅក្រៅសង្ហានណាតែស្ដាយអត់ដែលបានឃើញពូនៅក្រៅណានិនដល់ម៉ោងលក់មជូរណានិនអានេះលើក្រោយពេលមកលេងបាល់ឲ្យយកមជូរផ្ញើពូ20000មក បិចមក ដាក់មកប្រអប់មកប្រអប់មកលើគេឲ្យតែមកលេងបាល់យកមកយកមកចាំពូឲ្យលុយឲ្យតែមកលេងតើអត់យំនេះម៉ោង2អឺកាណាដាប៉ះ កាណាដាវិញ កាណាដាលេងប៉ះ កាណាដាប៉ះក្រុមនឹងវាអត់ដែរស្គាល់ដែរតែដល់ក្នុងឈ្មោះវិញ ក្រុមអី កាណាដាប៉ះនេះវាស្អីកាប់ ក្រុមអី BIA នេះ Bosnia Bosnia Herzegovina ស្អីគេ Bosnia Herzegovina បើយើងហៅកាត់គឺ Bosnia ទៅហៅខ្លី Bosnia Bosnia ក្រុមហ្នឹង ទៅហៅឈ្មោះឈ្មោះពេញ ឈ្មោះពេញហ្នឹងនេះ Bosnia Herzegovina ឈ្មោះពេញវាបើយើងហៅខ្លី Bosnia Bosnia ប៉ុណ្ណា លេងមកមែន ម៉ោង2 មានមកគូហ្នឹង នៅគូពេលប្រាប់មកគូទៀត ស្អីគេលេង មើលវាបាត់ដល់ ស្អីគេលេង wait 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 ស្អីគេលេង United States លេងជាមួយនឹងប៉ារ៉ាហ្គាយម៉ោង3ខ្ញុំហៅខជាមួយច្បាស់ USA USA លេងប្រាប់ នៅ World Cup ថ្ងៃទីប៉ុន្មាន ទី2បាក់ឆាកសម័យថ្ងៃទី1 ក្រុមណាលេងខាងសម័យ សម័យលេងមានមេស៊ីកូជាមួយនឹង South Africa ហើយព្រឹកមិញហ្នឹងកូរ៉េកូរ៉េលេងមួយនឹងសាធារណរដ្ឋឆេក ចាំថ្ងៃលេងពីរគូ បាទពីរគូថ្ងៃហ្នឹងមានពីរគូទៀតព្រឹកហើយនឹងម៉ោង2អូយចង់ក្លុកក្រុមពីរនោះវាអត់នេះពូអឺឈ្មោះវាយ៉ាងវែងហើយណាមួយអត់សូវល្បីកីឡាករអត់មានអ្នកគេលេចធ្លោ ក្រុមណា ដូចក្រុមបូស្នីខ្ញុំអត់ឡាយ បូស្នីក៏ World Cup អាឈួត បាទ បូស្នីមករហូតដល់ World Cup តែតែខ្ញុំអត់សូវស្គាល់កីឡាករខាងនោះពេលនេះខ្ញុំវាអត់សូវស្គាល់ក្រុមខាងបូស្នី បូស្នីឡើងមកតាំងពីឯងមិនទាន់កើតនោះ តាំងខ្ញុំនៅកំពូលម៉ែ ឯងកើត2000មែន 2004ណាពូ អាបូស្នីឡើងមកតាំងពី2000នោះមកបូស្នីឡើងមកលេងតាំងពី98តាំងពីបារាំងលើកពាន តាំងខ្ញុំនៅកំពូលម៉ែ 98បារាំងលើកពាន បាទ 2002ប្រេស៊ីល ប្រេស៊ីល 2006 2006ដូចជាអ៊ីតាលី អ៊ីតាលី2006 2006អ៊ីតាលី បាទ 2010អេស្ប៉ាញ អេស្ប៉ាញ 2014 2014 ខ្ញុំមើលមិនទាន់ទេ 2014អាល្លឺម៉ង់ អាល្លឺម៉ង់ អា ខ្ញុំដឹងទៅចាប់ 2018 2018អឺនេះ បារាំង បារាំង2022 អាសង់ទីន អា2026 ប៉ូទុយហ្គាល់ អាត្រូវតាមត្រូវអាតាមត្រូវអាចចិត្តវិស៊ូថាអាវហ្នឹងនេះអត់បានលេងអត់បានពាក់ទេមើលទៅពូអាយនិយាយតែមិននេះអត់បានលេងអត់បានពាក់មិនសុកលិកវាមានអាវវាផ្សេងហើយអាវពូពូទុកឲ្យអាវទៅផ្សេងហើយ50អាវក្នុងមួយឈុតគាត់ថាអត់អត់បាយឈ្មោះ នេះដាក់ទៅលេង អាហ្នឹងវាវាស្រួលអស50អាវអាហ្នឹង50អាវអានេះយើងយកឈុតផ្លូវការហ្មងអាចិត្តអាហ្នឹងយើងលេងលេងទុកលេងតាមខែលេងគឺយើងយកអាផ្លូវការហ្មងវ៉ាពណ៌យើងមុនហ្នឹងវាអត់សូវស្អាតទេ ចាញ់ហើយ អានេះបានវាញាក់ហ្មងឯងចេះតែផុសវីដេអូឯងឯងកាត់វីដេអូពេលពូខូចបាល់តែមកវាចេះតែវាចេះពូលីគូដល់ពេលពូវាភ្លឺភ្នែកនឹងពេលលេងទល់ហ្នឹង អត់បានមើលទាត់ហ្នឹង មកប្រកួតហ្នឹងគឺផ្អើលហ្នឹង អើសំខាន់ពូចាប់បាល់ដែរសំខាន់ការផ្ទះចូលក្នុងលើកលើកល្អល្អណា ពណ៌វាវាវាបាល់ហ្នឹង អាកន្លែងណាដែលមើលឃើញគឺយកទៅត្រូនិយាយមែន គាត់វិញបាល់វាឈោមវាទៅទៅភ្លឺភ្លឺភ្លឺហ្នឹងមានអាណាណាស្គាល់អាណាខាង ស្គាល់បើអ្នកចាំទីវាអត់នៅទាប់ អាណាអាវិញបាអាណាទៀត អពុនមកអម៉ៅណារិតអឺ អាណាទៀត អ៊ិនពិសី អាអិនពិសី អាមួយលេខខ្សែការពារនៅក្រោមហ្នឹងអែមឈុនស៊ីដេត អសិតតែជីប បាទនៅការីវងហើយអាមួយមុខដូចទេសម្បត្តិអានោះគឹមច័ន្ទវាសនា សិតតែសិតតែជីបហ្មង បាទអ្នកគាត់អត់មកអាចតែមានលេខខ្សែការពារ និយាយទៅពីអ្នកចាំទីដល់លើអាជីពហ្មង អាជីពពាក់កណ្ដាលពីលើដល់ក្រោមពីលើដល់ក្រោមទៅរាប់តាំងពីអ្នកចាំទីខ្សែការពារខ្សែបំរើ ប្រយុទ្ធអាជីពសុទ្ធហ្មង បាទហើយចុះអាសុនសវណ្ណមករាខ្សែបំរើលេងនៅវិសាខា អឺ នឹងមិនថាសិតពួកអាជីពលេងវ៉ាអរ៉ាវតែយើងមានអាជីពនេះពួកយើង យើងមានដែរតែគាត់វាវាសិតតែអាជីពអាជីពអាជីពចូលនិវត្តន៍អាជីពធំហ្មង អាជីពចូលនិវត្តន៍ អេបាទនេះមួយការពីក្រោមមកអា ច័ន្ទស្រាប់ពេញ អាពេជ្រ ពេញគាត់នៅលេង បាទសារពេជ្រមួយតែក្នុងទីក្នុងក្នុងលោមើលក្នុង ល្អបើនិយាយទៅធីមក្នុងអាជីពទាំងអស់ហ្នឹងយើងនិយាយចំពីការពារចាំទីបំរើវាអាជីពទាំងអស់ តែពូវាគិតថាប៉ះជាមួយជីងចង់ឃើញតែពូចូលលេងដូចតឲ្យមួយចឹងវិញ ចុះអានេះព្រោះអាទូតម៉ាណុចម៉ាណាំនេះគេហ្នឹងមិនលេងនៅបឹងគេនៅគេវត្តទូតទូតលើ អាណានោះវានៅវាអុយបោះបឹងគេ បាទសិតទៅលេងឆ្លោះអាជីពទាំងអស់ទៅ មាននៅលេងថ្ងៃហ្នឹង នៅលេងនៅលេងរាល់ថ្ងៃតែក្នុងយើងខ្លាំងណាស់ព្រោះឈ្នះពួកអាជីពអ្នកអ្នកដែលបានមើលហ្នឹងស្ដាយក្រោយអូនមនុស្សមនុស្សនៅជុំវិញអង្គុយមើលអូឡើងគេជុំវិញ មកដុំហ្នឹង មកជួលណែមកជួលគាត់សិតមនុស្សដូចក្លឹបប៉ះក្លឹបអាជីពដូចវាថាល្អមើលបាទ បាទអាជីពអាជីពហ្នឹង បាទអាជីពអាជីព អាវនេះចាំបានថាពូយកអាហ្នឹងពាក់ផ្លូវការហ្មងអាចិត្តអានេះយើងពាក់ហើយ50អាវ50អាវប្រើតែនៅសុខលិកតែ20អាវហ្នឹង25អាវហ្នឹងហើយ25អាវទៀតអស់អាវមិនមិននេះមិនមិនយករៀងខ្លួន យកចៃគេទុកពាក់មួយមួយម្នាក់ឯងទៅ50 អាតោះអាហៀតវាភ្ញាក់បាវាខ្លាំងមើលឡើងដល់អាហៀតវាថាអាហៀតវាថា ថាម៉េច វាថាវាប្រាប់ពូថាពូឲ្យខ្ញុំទៅប្រាប់ក្រុមគេថាឲ្យបន្ទុកដែរវាមើលងាយចឹងបានពូបានបានពូបានពូ អូចូល បានពូនេះខ្លាំងណាស់បានពូ ស្មាននិយាយខ្ញុំខឹងនិយាយ ថ្ងៃហ្នឹងឃើញយើងមួយមួយលេងលេងលេង អត់ទេខ្ញុំខ្ញុំទៅសាងស្រីគាត់មើលហ្មង វាខំចិត្តយល់ ខំឡើងទាត់បល់ហ្នឹងចង់ ពេល ប្រាំជុំមក ពេលកំហឹងវាល្អមែន អូហ្មងល្អតែគាត់ថាយើងគាត់ប្រាប់ខ្ញុំថាអាគាត់ទី1គាត់ចង់ទប់ជើងគេដល់ពេលទប់ទៅវាឡាច់ជើងទៅក្លត់ចូលទីខ្លួនឯងលេងគាត់លេងសោយថាទប់ជើងទប់ទៅវាឡាច់ អាហ្នឹងតែចឹងអាហ្នឹងតែអាហ្នឹងវាឈួតតែចឹង បាល់មិនគាត់ចាប់បានហើយគាត់ចាប់លេងជើងតែពេលចាប់ជើងទៅខុយហើយតែនឹង surprise surprise ចង់ឲ្យគុំណាចង់ឈ្នះទៀតសប្បាយចិត្តទៀតជុលលឺថាយើងមាន player មួយទៀតព្រោះគេមកលេង ណា បាយបានជុលគេបញ្ញាលុះចូលក្នុងក្រុម អូ រំដោសុកខ្មែរ អាយឥឡូវពូទិញបានខ្សែប្រយុទ្ធមួយទៀតហើយ រំដោសុកខ្មែរ អឺ កំពុះពោះ ឈ្មោះ ហៅសុកនេត អឺហៅសុកនេត ហៅសុកនេត ហៅសុកនេតហៅសុកនេត វាមកចូលជីងចក់ឆាប់ឆាប់ ហៅសុកនេត official ឯងមិនផុសវាផងឯងមិនផុសផងអាឡូវ បាទ អានេះវាវាវាមកចូលរួមមួយយើង ទៅលេងលេងអាទិត្យទៅពូលេងអាទិត្យទៀតហ្នឹង អើអញចេះឆ្ងល់ជាអាណាគេស្ឌីងស្ឌីង សុកនេត អានេះទៅ បើនេះញ៉ាំមកហេងញ៉ាំមកហេងពេល ឯងខ្ញុំអានេះគេវាធ្លាប់លេងនៅនេះនៅនៅ ISI អាសាលេងអាសាព្រោះជាតិតាលេងសាមិកាសាយយកខ្ញុំជាតិ ហេតុអានេះមិនសេរីអាម៉ូឯណាមិនសេរីអាម៉ូ